អបអរសាទរដល់ Real Madrid Real Madrid នៅតែជា Real Madrid Champions League នៅតែជារបស់ Real Madrid ក្រុមមួយដែលមានបទពិសោធន៍អស្ចារ្យទាំងក្រុមកីឡាករទាំងគ្រូបង្វឹកគុណភាពដ៏ពិសេសទាំងលក្ខណៈបុគ្គលម្នាក់ៗរបស់កីឡាករក៏ដូចជាលក្ខណៈជាក្រុមល្អទាំងព្រមជាលបាយស្មារតីតាំងពីក្រោមដល់លើឥឡូវនេះ Real Madrid សម្រាប់ជោគជ័យលើកពាន Champions League ជាលើកទី15ក្នុងប្រវត្តិសាស្ត្ររបស់ក្លឹបហើយនេះក៏ជាជោគជ័យជាប្រវត្តិសាស្ត្រលើកពាន Champions League លើកទី5សម្រាប់លោក Carlo Ancelotti ក្នុងនាមជាគ្រូបង្វឹកលោក Carlo Ancelotti បានលើកពាន Champions League 2ដងកាលនៅដឹកនាំ AC Milan ឥឡូវនេះជាលើកទី3ដែលលោកដឹកនាំ Real Madrid ឈ្នះជើងឯ Champions League អញ្ចឹងសរុបទៅនេះជាពាន Champions League ទី5ដែលគ្រូបង្វឹកជនជាតិអ៊ីតាលីវ័យ64ឆ្នាំរំនេះឈ្នះបាទក្នុងការប្រកួតជាមួយ Dortmund ក៏មិនធម្មតាដែរនៅក្នុងការប្រកួតរវាង Real Madrid និង Dortmund គ្រប់គ្នាមើលឃើញថា Real Madrid ជាក្រុម Favorites មានថាជាក្រុមដែលមានប្រៀបឈ្នះច្រើនជាង Dortmund សម្រាប់ Dortmund មុនការប្រកួតលោក Edin Terzic គ្រូបង្គោល Dortmund ក៏គាត់បាននិយាយដែរថាបើសិនបើឲ្យលេង10ប្រកួតទល់នឹង Real Madrid ដើម្បីឡើងមកដល់វគ្គបរិព្រាត់នេះ Dortmund ពិបាកហើយបាទហើយបើឲ្យលេង League 34ប្រកួតទល់នឹង Real Madrid រឹតតែយ៉ាប់ទៀតសម្រាប់ Dortmund ក៏ប៉ុន្តែការប្រកួតជាមួយនេះវាគ្រាន់តែជាការប្រកួតមួយប្រកួតបាទមួយប្រកួតអញ្ចឹងហេងសើចដែរបាទបើសិនបើរៀបចំក្រុមបានល្អបាទបើសិនបើបង្ហាញនូវគុណផលដែលល្អឥតខ្ចោះមួយរឿងមិននឹកស្មានដល់អាចកើតឡើងបានបាទអញ្ចឹងក្រុមរបស់គាត់លេងដោយក្លាហានយប់មិញនេះបាទហើយបើមើលទៅវគ្គទី1 Dortmund លេងបានល្អបង្កើតឱកាសបានច្រើនជាង Real Madrid នៅក្នុងវគ្គទី1បាទក៏ប៉ុន្តែ Real Madrid ដូចបានបញ្ជាក់ខាងដើមគឺជាក្រុមមួយដ៏អស្ចារ្យបាទចូលដល់វគ្គទី2គឺវេនរបស់ Real Madrid វិញបាទប៉ុន្តែយូរដែរតម្រងមករកបានគ្រាប់បាល់បាទបាទគឺរហូតដល់នាទី74តម្រងតែ Real Madrid បំបែកពងមាន់ Dortmund បានសម្រេចដោយការតែកបញ្ចូលទីរបស់ខ្សែការពារស្លាប់ស្ដាំ Danny Carvajal ពីការលើកបាល់ជ្រុងដ៏អស្ចារ្យរបស់ Toni Kroos បាទហើយនាទី83គ្រាប់បាល់ទី2របស់ Real Madrid កាត់ឡើងបន្ទាប់ពីកំហុសរបស់ Ian Madsen ខ្សែការពារ Dortmund បញ្ជូនបាល់បានល្អទៅចំ Bellingham បញ្ជូនខ្វាច់បាទទៅឲ្យពួកម៉ាក់អ្វីក្មេងរបស់ខ្លួន Vinicius Junior បាទគាត់នៅ Vinicius Junior ទប់បាល់ព្រាមដាច់ខាងនោះ Bellingham លើកដៃឲ្យស្រេចហើយបាទVinicius Junior មិនឲ្យខកចិត្តទេដាក់ block ខ្វោកបាទពីរគ្រាប់ធានាជ័យជំនះរបស់ Real Madrid លើ Dortmund ក្នុងវគ្គប្រកួតជុំមិញភាគរយគ្រប់គ្រងបាល់លើខ្វះគ្នាតិចតួចទេមិនច្រើនពេកទេបាទឱកាសទាត់ទីក៏ប្រហាក់ប្រហែលគ្នាដែរបាទគាត់ថា Real Madrid ច្រើនជាងបន្តិចបាទអញ្ចឹងអបអរសាទរដល់ Real Madrid សម្រាប់ការលើកពាន Champions League ជាលើកទី15និងជាពិសេសសម្រាប់ Luis Carlo Ancelotti បាទលើកពាន Champions League ជាលើកទី5ក្នុងនាមជាគ្រូបង្វឹកហើយរត់តែពិសេសបាទសម្រាប់ Toni Kroos ការចូលនិវត្តន៍ពីអាជីពជាកីឡាកររបស់គាត់នៅក្លឹបអាជីពបាទគឺជាការចូលនិវត្តន៍ដ៏អស្ចារ្យតែម្ដងឈ្នះជើងឯ La Liga ហើយឥឡូវនេះលើកពាន Champions League មួយទៀតបាទមុនភួរស្បែកជើងនៅ Real Madrid យុទ្ធនាការចុងក្រោយរបស់គាត់នៅក្នុងក្រុមជម្រើសជាតិអាល្លឺម៉ង់ក្នុងនាមជាប់ទាំង Euro 2024ដែលនឹងចាប់ផ្ដើមនៅថ្ងៃទី14មិថុនានេះបាទបើកឆាកប៉ាស Scotland ហើយបើសិនជាអាល្លឺម៉ង់លើកពាន Euro 2024ទៀតបាទពិតជាការចូលនិវត្តន៍ដ៏ពិសេសមែនទែនសម្រាប់ Toni Kroos ខ្សែបម្រើកណ្ដាលវ័យ34ឆ្នាំដែលបានឈ្នះ World Cup 2014ជាមួយអាល្លឺម៉ង់ហើយបានចូលនិវត្តន៍កាលពីឆ្នាំ2021ម្ដងហើយតែលើកនេះអាល្លឺម៉ង់ហៅមកជួយមកកណ្ដាលចុងក្រោយក្នុងនាមជាម្ចាស់ផ្ទះ Euro 2024បាទសម្រាប់ Jude Bellingham វិញក៏វិសេសវិសាលសឹងតែរកពាក្យមកពណ៌នាមិនបានដែរ
រដូវកាលទី1សម្រាប់កីឡាករម្នាក់វ័យទើបតែ20ឆ្នាំនៅក្លឹបយក្សរបស់ពិភពលោក Real Madrid បាទ Bellingham សម្របខ្លួនបានលឿនយ៉ាងអស្ចារ្យលេងក្នុងជម្រើស11អ្នកដំបូងយ៉ាងទៀងទាត់ហើយរួមចំណែកយ៉ាងសំខាន់ក្នុងការរកគ្រាប់បាល់បញ្ចូលទីក្នុងនាមជាខ្សែបម្រើតែរកបានច្រើនជាងខ្សែប្រយុទ្ធទៅទៀតបាទហើយបានលើកពាន La Liga ផងលើកពាន Champions League ផងក្នុងរដូវកាលដំបូងរបស់គេនៅក្លឹបយក្សមួយនេះ Bellingham ខ្លួនឯងរកពាក្យមកពណ៌នាសឹងតែមិនបានហើយគេបាននិយាយថាជារាត្រីដ៏អស្ចារ្យបំផុតក្នុងឆាកជីវិតរបស់គេគិតមកទល់វ័យ20ឆ្នាំនេះបាទបាទបន្ទាប់ពីនេះទៅ Bellingham មិនទាន់បានសម្រាកទេគឺគេត្រូវជួយអង់គ្លេសនៅក្នុងព្រឹត្តិការណ៍ Euro 2024បាទពាក់ព័ន្ធទៅនឹង Chelsea ត្រៀមចុះកិច្ចសន្យាជាមួយសមាជិកថ្មីម្នាក់ឲ្យបងប្អូនសម្រាប់រដូវក្តៅនេះបាទគឺខ្សែការពារកណ្ដាលអង់គ្លេសបាទឈាមជ័រនីជេរីយ៉ា Tosin Adarabioyo របស់ Fulham Tosin Adarabioyo ចាក់ចេញពី Fulham ដោយគ្មានតម្លៃផ្ទេរបន្ទាប់ពីចប់កិច្ចសន្យាកីឡាករវ័យ26ឆ្នាំរូបនេះនឹងធ្វើតេស្តសុខភាពនៅសប្តាហ៍ក្រោយមុនពេលចុះកិច្ចសន្យាជាមួយ Chelsea បាទ Tosin Adarabioyo នេះគឺជាអតីតយុវជនថ្នាល Man City បាទហើយ Man U ក៏ចាប់អារម្មណ៍ដែរបាទ Newcastle ក៏ចង់បានបាទ Fulham ខ្លួនឯងផ្ទាល់ក៏បានចរចាជាមួយកីឡាករ Adarabioyo ដែរដើម្បីបន្តកិច្ចសន្យាថ្មីហើយឲ្យក្លាយជាកីឡាករប្រាក់ខែច្រើនជាងគេបំផុតម្នាក់របស់ក្លឹបបាទក៏ប៉ុន្តែ Adarabioyo បាទឈាមជ័រនីជេរីយ៉ាតែកើតនៅអង់គ្លេសបាទកើតនៅ Manchester តែម្ដងបាទកំពុង 1.96 ហើយគេបានលេងឲ្យអុយរបស់អង់គ្លេសអុយ16អុយ17អុយ18អុយ19បាទប៉ុន្តែមិនទាន់បានជាប់ក្រុមធំនៅឡើយទេបាទគេបានសម្រេចចិត្តមិនបន្តកិច្ចសន្យាជាមួយ Fulham អញ្ចឹងឥឡូវនេះគឺជា Free Agent បាទគេបានព្រមព្រៀងទៅជួយរួម Chelsea ហើយនៅតែចាំតែសុខភាពសម្រាប់ក្រោយមុនពេលចុះកិច្ចសន្យាជាផ្លូវការបាទម្យ៉ាងទៀតបាទសម្រាប់ Chelsea នេះបាទក៏បានតែងតាំងគ្រូជំនាញ Set Piece បាទយកមកពី Brentford បាទគឺលោក Bernardo Cueva បាទដោយ Chelsea បានបង់ប្រាក់សំណងកុងត្រា £750,000ទៅឲ្យ Brentford បាទដើម្បីយកគ្រូជំនាញ Set Piece មកចូលរួម Chelsea បាទដើម្បីបង្កើនប្រសិទ្ធភាពយុទ្ធ set piece និងបង្កើនគុណភាពការពារបាល់ set piece បាទសម្រាប់ Chelsea បាទនៅក្នុងក្លឹបអាជីពគេមានសពបែបយ៉ាងតែម្ដងមានគ្រប់ជ្រុងជ្រោយតែម្ដងសម្បីតែការបោះបាល់ក៏មានគ្រូជំនាញខាងបោះបាទអញ្ចឹងការមកដល់របស់កីឡាករ Adarabioyo ក្នុងពេលឆាប់ៗនេះនឹងបង្កើនល្បឿនដល់ការចាក់ចេញរបស់កីឡាករ Trevor Chalobah បាទ Trevor Chalobah ដែលជាខ្សែការពារដល់ដាល់ចេញពីថ្នាល Chelsea ផ្ទាល់បាទប៉ុន្តែរយៈកាលចុងក្រោយនេះមិនសូវបានលេងទេហើយថ្មីៗនេះត្រូវបានរាយការណ៍ថា Manchester United ចាប់អារម្មណ៍ Trevor Chalobah នឹងដែរបាទបាទពាក់ព័ន្ធទៅនឹងអតីតអ្នកចាត់ការ Chelsea លោក Jose Mourinho បាទរហស្សនាម Special One រកបានក្លឹបថ្មីដើម្បីធ្វើការហើយគឺក្លឹប Fenerbahce របស់ Turkey បាទលោកបាននិយាយទៅកាន់អ្នកគ្រប់គ្រងក្លឹប Fenerbahce ថា See you tomorrow បាទស្អែកជួបគ្នា Fenerbahce ទើបតែចែកផ្លូវជាមួយគ្រូបង្វឹករបស់ពួកគាត់បាទគឺលោក Ismail Kartal បាទទោះបីជាគ្រូបង្វឹករូបនេះបានដឹកនាំ Fenerbahce បាន99ពិន្ទុក្នុងលីកកំពូលតូគីហើយចាញ់តែមួយប្រកួតក្នុងមួយរដូវកាលក៏ដោយក៏ប៉ុន្តែការចាញ់ផ្លូវគ្នានេះដោយសារតែមិនបានជើងឯកលីកកំពូលតូគីពោះចាញ់ពិន្ទុ Galatasaray បាទរកបានដល់ទៅ99ពិន្ទុទៅហើយក៏ប៉ុន្តែ Galatasaray រកបាន102ពិន្ទុបាទហើយ Galatasaray ចាញ់2ប្រកួតបាទក្នុង38ប្រកួតហើយ Fenerbahce ចាញ់តែមួយប្រកួតទេតែបញ្ហាគឺ Fenerbahce ស្មើដល់ទៅ6ប្រកួតចំណែក Galatasaray ស្មើតែ3ប្រកួតទេលោក Jose Mourinho ក៏ទំនេរតាំងពីក្រោយចាច់ផ្លូវពី Roma ក្នុងខែមករា2024មកម្លេះបន្ទាប់ពីដឹកនាំក្លឹបអ៊ីតាលីមួយនេះបានរយៈពេល2ឆ្នាំកន្លះលោក Mourinho ជនជាតិប៉ូទុយហ្គាល់វ័យ61ឆ្នាំគឺជាគ្រូបង្វឹកតែម្នាក់គត់ដែលបានឈ្នះ
គ្រប់ពានរង្វាន់ទ្វីបអឺរ៉ុបគ្រប់កម្រិតទាំងអស់ Champions League ក៏បានលើកពានបាទ Europa League ក៏បានលើកពានជាមួយ Man U ជាដើមបាទហើយកាលពីនៅជាមួយ Porto នោះក៏បានលើកពាន UEFA Cup ដែរហើយបច្ចុប្បន្នឈ្មោះថា Europa League នឹងមកដល់ Man U លើកពានជាមួយ Man U ម្ដងទៀតបាទហើយក្នុងនោះក៏បានថែមទាំងលើកពាន Europa Conference League មួយទៀតបាទអញ្ចឹងពានក្លឹបអាជីពទ្វីបអឺរ៉ុបទាំង3កម្រិតនឹងលោក Mourinho បានឈ្នះទាំងអស់មានតែគាត់ទេដែលបានឈ្នះទាំង3កម្រិតនឹងហើយសរុបទៅក្នុងរយៈកាលដឹកនាំរបស់គាត់24ឆ្នាំមកទល់ពេលនេះគាត់បានឈ្នះ21ពានរង្វាន់បាទគឺទាំងលីកទាំងខាប់ទាំងពានអឺរ៉ុបជាមួយ Porto ជាមួយ Chelsea ជាមួយ Inter Milan ជាមួយ Real Madrid ជាមួយ Manchester United និងចុងក្រោយជាមួយ AS Roma បាទសូមអរគុណសម្រាប់ការទស្សនាវីដេអូមួយនេះហើយសូមអរគុណផងដែរដល់ FAFA 138សម្រាប់អ្នកចូលចិត្តការកំសាន្តអនឡាញធានាទំនុកចិត្តជូន FAFA 138ដកប្រាក់ដាក់ប្រាក់លឿនរហ័សដកប្រាក់ដាក់ប្រាក់ដោយខ្លួនឯងហាងឆេងខ្ពស់ទំនួលខុសត្រូវពិតៗ